នឹងបាននន្ត្រីរ៉េតអានមកប្រគំដល់ទីនេះមែនអត់ចាចង់សួរបងប្អូនថាមានដឹងថានាងខ្ញុំនៅស្រុកអីអត់នៅខេត្តអីស្រុកអីអរគុណនាងខ្ញុំរស់នៅស្រុកសំរងតងខេត្តកំពង់ស្ពឺហើយក៏ចិត្តបងប្អូនហើយសូមសួរមួយទៀតបានអត់ខ្ញុំជឿថាបងប្អូនទាំងអស់គ្នាប្រកាសជាឆ្លើយត្រូវភ្នំអីដែលខ្ពស់ជាងគេ ម្ដងទៀតអូហូឃើញថាសុទ្ធតែអ្នកឆ្លាតអរគុណអរគុណមែនតែនរីករាយជាមួយនឹងខ្ញុំជាបន្តទៀតចាអរគុណ
ใจดันหรือมวยก่อยอย่างหนาใต้น้ำมกหนาเจ้าแก่ไม่แน่หนึ่งโร
នចាអរគុណមែនតើអរគុណអ្នកសំឡេងទាំងដៃអរគុណអ្នកការគ្រប់គ្រងខ្លាំងមែនតើនេះខ្ញុំនៅមានបទចម្រៀងញាក់មកបទទៀតអញ្ចឹងរួមលេងទាំងអស់គ្នាណាអរគុណWe'll be right back.
ានសម្រាប់ការទៀតដែរហូកញ្ជ្រៀវជូនដល់កញ្ញាឈុនមនិចបាទនៅចាំអីទៀតថាចូលទៅនៅចាំអីទៀតថាចូលចូលភ្លាមទៅនៅចាំអីទៀតថាចូលទៅនៅចាំអីទៀតថាតេងតេងនៅចាំអីទៀតថាតេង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 រ៉ែតអានបាទតេងរ៉ែតអានបាទនេះរ៉ែតអានទៅនេះតើបាទតែផ្លាយក្នុងທາງសាន់ជោកនឹងក្រោមទីបាទហើយធម្មតាគេមិនដាច់ជោកទៅលើទេគេមានតែជោកពីក្រោមឡើងលើតែជោកគាត់វិញហ៎តែជោកគាត់វិញជោកតែនៅចាំអីទៀតថាជោកទៅអត់កាច់ចឹងអត់ទេគាត់ខ្ញុំអត់ចេះចៅទេគាត់ចេះគេគាត់ចេះចូលបាទបងឡើងដងទេណាចុកទេនៃចាំអីទៀតថាចុកទេនៃចាំអូយលោកអើយណៃឃើញណៃគេចឹងឯងលោកអើយធីមិនខ្ញុំចុកលើតើបងមិញអត់ចុកលើហ៎តែតលប់បងចុកពីក្រោមបាទអាហ្នឹងគេចូលកពឹសហីចុកពីក្រោមគេចូលកពឹសចុកអីណៃគេចុកអាចុះនិចមិញចុកអីចុះចានិចចុកអីមិញចុកកពឹសចុកនៃចុកកពឹសណាចោកក្បាលពោះងីទៅចោកក្បាលពោះអូខេអញ្ចឹងឥឡូវដោយសារតែហត់ហើយ4បត់ឥឡូវបងឲ្យញ៉ាំរ៉េតអានសិនតិចតិចអញ្ចឹងណាបាទញ៉ាំជាមួយបងប្អូនអ្នករ៉ាល់បាទប៉ុន្តែកុំភ្លេចអត់មើលកវលកំសុងចាអូសុកណាបាទសុកណាសុកខ្ញុំតាអូសុកនិចឯងហ៎មែនសុករ៉ានហ្នឹងហ្មងបងប្អូនមនិចនេះសុកហ្នឹងមែនមែនអត់អូសុកខ្ញុំដែរតាសុកខ្ញុំដែរតានេះអូទៅអូយអូយមកកំប៉ុងលោកអើយຕົកទៀតអាឡាអាញ៉ាំបានចាបងប្អូនណាខ្លះមានរ៉ាត់អានក្នុងដៃតាឈៀទាំងអស់ហ្នឹងមិនដល់បានទេណាមិនដែរតាទៀតណេកទៀតមកទៅសបិចចិត្តបខំគេឃើញហ៎ឆ្ងាញ់ហ៎បាទឆ្ងាញ់បងឆ្ងាញ់យ៉ាងតែគឺមានកម្លាំងព្រឹសតែម្ដងមានកម្លាំងហ្នឹងមានកម្លាំងដូចសមោចអញ្ចឹងចាហ្នឹងហើយអូបាទឆ្ងាញ់បាទសុំបែបបងមិញដាក់អស់កម្លាំងផងឲ្យបាទបងតាន់ដោយសារនិចជាអ្នកស្រុកអរ៉ាល់អញ្ចឹងប្រកាសជាមានបទចម្រៀងអីតាក់ទងជាមួយនឹងអរ៉ាល់ហើយមែនទេចាមានទេមានតាក់ទងមួយស្រុកអរ៉ាល់មានភ្នំអរ៉ាល់បាទអូនិយាយអញ្ចឹងចង់សួរសិនិចបាទអ្នកស្រុកអរ៉ាល់អញ្ចឹងដែរឡើងលើភ្នំអរ៉ាល់ទេដែរទេអត់ដែរផងអត់ដែរទេហើយមានដឹងថាភ្នំអរ៉ាល់មានកំពស់ប៉ុន្មានអត់ដឹងដែរខ្ញុំដឹងភ្នំអរ៉ាល់មានកំពស់ហ្មងបាទដឹងខ្ញុំដឹងហើយចុះបើឆ្លើយខុសឆ្លើយខុសខ្ញុំឲ្យ1គេអត់ទេឲ្យរ៉េតអានមកកំពស់អូខេយេច្បាស់ច្បាស់ចាឲ្យរ៉េតអានមកយេក្បាស់ក្បាស់ហ៎បាទក្បាស់ហើយបងក្បាស់អស់ឥឡូវបងប្អូនដឹងហ្នឹងអ្នកស្រុកអរ៉ាល់បើថាបងប្អូនរស់នៅស្រុកអរ៉ាល់អត់ដឹងថាភ្នំអរ៉ាល់មានកំពស់ប្រមាណទៀតគឺអដែងនេះខ្ញុំឲ្យម្នាក់មកកេះរ៉េតអានខ្ញុំដឹងថាភ្នំអរ៉ាល់មានកំពស់ខ្ពស់ជាងគេបាទចាតាដឹងប្រវែងខ្ញុំដឹងកំពស់ខ្ពស់ជាងគេហើយតាដឹងប្រវែងម៉ានគេអត់ប្រើប្រវែងគេប្រើកំពស់អត់កំពស់បាទកំពស់សម្រាប់ភ្នំអរ៉ាល់គឺមានកំពស់បាទគឺមានកំពស់1813ម៉ែត្របាទដែលថា1813ម៉ែត្របាទគឺខ្ពស់ជាងគេដែលភ្នំដែលខ្ពស់ជាងគេនៅក្នុងប្រទេសកម្ពុជារបស់យើងត្រូវអត់បងប្អូនអូខេខ្ញុំឲ្យត្រូវឃើញហ៎បាទឆ្លើយត្រូវចាំក្រុមការងារយកព្រះតានឲ្យបងសានក្នុងកំប៉ុងបាទអរគុណចាំទៅក្រោយបាទតែហ្វ្រីទេបាទអូខេនេះចាំមានអីចង់និយាយទៅកាន់បងប្អូនរបស់យើងមកសំជើញតោះចាត់ជាដំបូងនេះខ្ញុំក៏សូមគោរពជំរាបសួរដល់វត្តមានពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនអ្នកស្រុកអរ៉ាល់គឺជាអ្នករួមខេត្តជាមួយគ្នានេះខ្ញុំក៏ជាអ្នកកំពុងស្ពើដូចគ្នាចាតែស្រុកអីគេមិញនិយាយរឿងប៉ិតហ្មងសំរងតងអូស្រុកសំរងតងបាទខ្ញុំនៅកំពុងស្ពើដែរហ្នឹងណាស្រុកភ្នំស្រួចបាទនិយាយទៅសួរតបងប្អូនយើងទេបាទបងប្អូនគ្នាចាបាញ់ណាវិញអូខ្ញុំនៅខាងស្រុកភ្នំទៀបចិត្តគាត់ដែរជុកគាត់ភ្នំស្រួចខ្ញុំភ្នំទៀបនិយាយលេងបងប្អូនថាទៀតចាអរគុណហើយជាពិសេសថ្ងៃស្អែកគឺជាថ្ងៃបុណ្យនៃសិននារីគឺបុណ្យសិននារីចាអញ្ចឹងជូនពរឲ្យនារីនារីទាំងអស់ជាពិសេសអ្នកម្ដាយទាំងអស់មានសុខភាពល្អសំណាងល្អជាពិសេសរកទទួលទានមានបានគ្រប់ក្រុមគ្រួសារផងដែរចាថ្ងៃនិយាយទៅ8មីនាគឺយើងត្រូវទៅជួយលើកកម្ពស់នារីទាំងអស់ចាបាទហើយសម្រាប់បងបងបរោះបាទគឺត្រូវទៅជួយលើកកម្ពស់ប្រពន្ធរបស់បងអេខ្ញុំអត់ដែរឃើញបងបរោះលើកកម្ពស់ខ្ញុំទេអត់ទេហងៃខ្ញុំលើកកម្ពស់ខ្លួនឯងដូចស្អែកគេខ្ញុំពាក់កែងកែងជាអ្នកលើកកម្ពស់អូខេអរគុណដល់សូមសំឡេងជូនដល់កញ្ញាឈុនមនិចម្ដងទៀត